ដំបងកងតាមីស្នាខ្ញុំប្រាថ្នាពីទេរនីទូពីបងទេខ្ញុំអាចទៅទៅកាមេរ៉ាច្រើនទៅវិញចាំចាំហុកមឿនស៊ីអត់ស៊ីអត់អមតដំបងខ្ញុំកងอยู่ហើយហើយឡើងមកពីត្រា